ើចង់បើចង់មកញ៉ែស្រីប្រុសថ្លៃតាបងញ៉ាំបាយនៃបើចង់បើចង់មកចាយចិនឲ្យត្រឹមត្រូវក៏តែសូអីម៉ែបើបងមានត្រឹមតែសាច់ឆ្កែកុំចង់ញ៉ែម៉ែអូនមិនអើទេតែបើសិនជាបងចង់ទីតកោឈូមានមើលតឡងឆឹងក៏បានដែរណាតតឆាខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច